សួស្តីអតិអមួយទាំងអស់គ្នាកែមធ្លាប់លោកស៊ីសុកគីម៉ែអស់ច្រើនឆ្នាំហើយនៅស្រុកខ្មែរមានឡែមាសច្រើនច្រើនបើចង់លោកស៊ីសុកគីម៉ែកែមប្រាប់ពិធីសាស្ត្រ3សំហានធានាថានឹងលោកស៊ីបានស្រួលស្រួលមែនតើជំហានទី1អតិអមួយទាំងហើយថាយើងអត់អាចលោកស៊ីសອບជីបាត់បានឡេយើងត្រូវលេងផ្លូវកាត់បានសំណាញ់ខ្លាំងតើបងត្រូវតាកតងអាហៀអ្នកធ្វើការទំទុំសុកខ្មែរដូចជាអាមេពលីអាមេទេហៀនក៏បានអុយភៀកលយអាហៀយើងច្រើងច្រើងទៅអាហៀជួយយើងបានវិញច្រើងច្រើងដូចគ្នាដែរបន្ទាប់មកយើងត្រូវលោកកន្លែងមានឡែមាសច្រើងច្រើងត្រូវលោកកន្លែងអ្នកស្រុកអ្នកភូមិកំពុងលោកបានរាល់ថ្ងៃហ្នឹងហើយយើងប្រាប់អាហៀយើងឲ្យដេញពួរនឹងចេញទុកឲ្យយើងលោកស៊ីម្ដងអាលឿងសំឡុតអាលឿងដេញនឹងអាហៀយើងពូកែខ្លាំងណាបងតបមកទៀតយើងត្រូវលកាយកអាញាបានលុកលោកមាសកុំប្រាប់ឲ្យគេដឹងយើងលួចកំឡាំងមាសបដាបដាតោសុកគឺម៉ែសួរម៉ែងតាំងមិនបាច់ខ្វល់ពីអាជាតិគីមីអីហ្នឹងទេបើសិលាប់មនុស្សសិលាប់សត្វអីអត់មានពីណាគេទាំងទេអុយតែលុយអាមន្តីឡែមន្តីប៉លីតានអុយច្រើនចាំងតោវាជាជួយតស្លាយឲ្យយើងហើយកែមអរគុណចឹងសូមឲ្យលោកស៊ីមានបានទាំងអស់គ្នាសៀសិននេះ